ចូលដៃរបស់វិបុលអោបជាប់របស់កំហុងចូលដៃរបស់វិបុលទាត់មួយជើងរបស់កំហុងអោបជាប់ ទឹកទី3ត្រូវបានបញ្ចប់ បាទបីទឹកពេញយ៉ាងបាទសុតស្រាញសម្រាប់អ្នកទាំងពីរបាទយើងមកទស្សនាបាទចំណុចសំខាន់សំខាន់ក្នុងទឹកទី3អំបញ្ញមិញនេះបាទ បាទថ្ងៃនេះគុណខ្មែរប៉ះគុណខ្មែរបាទពីរគូដំបងនេះបាទពេញពេញបីទឹកបាទបាទបាត់ពិសោធន៍ល្អល្អបាទអ្នកទាំងពីរនេះ បាទ បាទកំហុងដូចជា17ប្រកួតចាញ់តែមួយទេបាទចាញ់មកប្រកួតនោះខ្ញុំចាំបាន បាទកាលនោះគឺគាត់បែកបាទបែកហើយក៏គាត់វិលមុខ ចា៎អ្នកខ្ញុំសូមអរគុណបងកក្រហមពេជ្រកំហុង